ចូលចូល2 3វាយបានម៉ែហ្វូសាដែលម៉ែខ្ពស់មែនទែនចូលមកហេតស្លែនបាន1អូខេគ្នាយើងចូលមកជួយកន្លែងនេះហេលខឺតចូលមកបុកអូខេឥឡូវវាថយវិញហើយបានដៃវាយបោកវិញហ្មងដាច់បោះវ៉ាន់វ៉ាន់អីណាអូខេស៊ីបានហ្វ្រេនកូមួយទៀតលយមែនទែនម៉ែមកជើងឡើងខ្ទៀតស៊ីដាមេកឡើងកប់ខ្ញុំថែមពីក្រោយយ៉ាងរត់ទៅណាថែងវាយបានโอเค double kill យ៉ាងល្អបាទ unstoppable ទៅលើ friend go មួយទៀតឡើងកប់ skin ថ្មីមកអើយមកអើយ skin ថ្មីលយមែនទែន forza បាទទើបបើកបាន final season បានម្សិលមិញហ្នឹងឯងអញ្ចឹងគឺទំតែបានធ្វើវីដេអូអូខេឥឡូវយើងត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹង Forza រួមទាំង skin ថ្មី Enchanting which វាជា skin ដែល ML ឲ្យយើង free នៅសម្រាប់ season ចុងក្រោយបាទអញ្ចឹងគឺទើបតែបានទេចំពោះអ្នកដែលមាន account នៅក្នុង advanced server គឺអាចទទួលបាន free នេះ skin មួយនេះ free តែម្ដងអញ្ចឹងដូចជាថ្ងៃនេះដែរនៅក្នុង server ធម្មតាដូចជាគេដូចជាបានដូចគ្នា skin នេះជាងនេះខ្ញុំបានហ្នឹងអូខេឥឡូវធ្វើ C1 first blood នៅក្នុងប៉មតែម្ដងបងខ្ញុំគឺ rank ដូចជា grand master បាទ grand master គឺខ្ញុំបើកមកគឺគ្រាន់តែបើកចូលលេងភ្លាមគឺគេតម្លាក់ season ភ្លាមពី port season គឺខ្ញុំបាន skin នេះតែម្ដងជាងអាការបើកយកហ្នឹងគឺអត់បានបើកឲ្យអ្នកទាំងអស់គ្នាមើលទេគឺ record ក្រោយទេអញ្ចឹងហើយគឺស្ដាយដែរដំបងហើយលេងនេះក៏នៅពេលដែលលេងក៏អត់ទាន់បាន record ទៀតគឺលេងបានតែមួយវគ្គដូចគ្នាហ្នឹងឯងអានេះគឺខ្ញុំ review ឡើងវិញទេបន្ទាប់ពីខ្ញុំទទួលបាន skin មួយនេះចូលជួយជូមួយបាទអូខេដកថយបានសម្រេចថែងចុងវាយជាមួយម៉ែចូលបានដែរអូន2-1តបបានអត់ខ្លាចទេតេះតេះចូលមកចូលមក Belleric ចង់ធ្វើអីខ្ញុំនឹង Belleric អូខេខ្ញុំដេញវិញទៀតសល់ឈាមមកបន្តិចវាយប្រហើយតែម្ដងសល់2 skill ថែមដាច់បោះខ្ញុំមួយទៀតអូខេឥឡូវស៊ីបាន2លឿនមែនទេ Friend go Friend go ចង់ go មែនចង់ go ដូចឈ្មោះមែនជួយវាយទៀតល្អវាយបានដែរឥឡូវវាយយូហ្វីតមួយទៀតហ្មងអូខេស៊ីបាន3កោមែនទេហើយហ្វ្រេនកោនិយាយទៅហ្វូសាគឺខ្ញុំមិនដែរលេងទេរយៈពេលដែលខ្ញុំលេង Mobile Legends នេះគឺមួយឆ្នាំកន្លះហើយអញ្ចឹងគឺចំនួននៃការលេងគឺអាចសរុបមក5ដងគឺរួមទាំងនេះដែរអញ្ចឹងភាគច្រើនគឺខ្ញុំមើលគេលេងហើយហេរ៉ូមួយនេះគឺស្រួលលេងមែនទេភាគច្រើនគឺយើងប្រើ skill ហើយភាគច្រើនអាល់ទីរបស់វាគឺយើងឈោពីចម្ងាយដើម្បីបន្តនៅខ្លាំងលេងអាចពួននៅក្នុងគុំប្រៃអញ្ចឹងខ្ញុំរៀនលេងតាមគេគុំតែវគ្គនេះលេងអាចគួសមបាទហើយ skill របស់វានេះ skill របស់ Forza នេះគឺគេទំតែ rework អាហ្នឹងក្នុង ML គេហៅអីភ្លេចបាត់ហើយ rework ហ្នឹងនិយាយថាគេកែប្រែ skill របស់វាចឹងហើយអធិស្ឋានផងបើសិននេះខ្ញុំលេងកន្លែងណាមើលទៅកាក់ខ្លាំងពេកអាចខមមិននៅខាងក្រោមបានអញ្ចឹងគឺចំនួននៃការលេងគឺតិចមែនទែនត្រឹមតែ5ដងបាទសម្រាប់ហ្គេមមួយនេះផងដែរ
ឥឡូវខ្ញុំសូមចូលពីចំហៀងចូលទៅជួយគ្នាយើងដាក់ skill ទី2មុនថែម skill ទី1មួយទៀត alti បាទបតក់បតក់ដាច់បានមួយ mega kill អីណា C14 អូខេកន្លែងនេះវាយឈឺមែនទែន Forza បាទ skill របស់វាឥឡូវខ្ញុំសល់ skill ទី4មួយហោះវាឆាបដើម្បីកុំឲ្យវារត់គេចអូខេ unstoppable C បាន5អត់ទាន់ងាប់មួយទេចាំទៅ CP តែម្ដងកន្លែងនេះខុសទៅបន្តិចវាគេចផុតដាក់ alti ខុសទៀតសមមែនទែនមកទៀត Esmeralda Toyson សំណាងមាន skill ទី4ជារួមចង់កិច្ចស្រួលមែនទែនខ្ញុំរៀងឆ្កងកន្លែង skill ទី4បន្តិចខ្ញុំចេះតែផ្លេចថា skill របស់វានឹងអាចហោះរំលងថ្មហើយនឹងជារួមគឺវាអាចហោះរំលងថ្មរំលងជញ្ជាំងបានទាំងអស់ហើយអាចហោះផុត map ទៀតតែចេះតែផ្លេចអត់ដឹងព្រោះយើងអត់ដែរលេងអត់ដែរលេងមែនហើយបន្ទាប់ពីវាធ្វើការកែប្រែ skill ហ្នឹងក៏អត់ដែរលេងដែរអញ្ចឹងគឺទៅតែលេងថ្ងៃនេះទេគ្រាន់តែបើក skin ភ្លាមគឺបាន skin ហ្នឹង skin ហ្នឹងភ្លាមគឺលេង Forza ភ្លាមតែម្ដងឃើញ ML ទៅតែផុសនៅថ្ងៃនេះវាថា skill skin មួយនេះគឺនៅក្នុង server ធម្មតាអូខេឥឡូវទប់មួយសិនអាចកិច្ចរួចអត់ទេឈូជូដាច់ទេជូជិះកិច្ចរួចបានបាទអូខេកៀងមួយទៀតហើយនៅក្នុង server zin គឺ final season គឺគេអាចបើកបានហើយតែនឹងខ្ញុំមើលតាមនេះនៅក្នុង YouTube របស់ Mobile Legend អូខេឥឡូវនេះកិច្ចអត់ផុតទេត្រូវដាច់អីណាសាំមែនទេអើទីវាស្អិតចុះមកតំទៅស្អិតទៅឈឺទៀតអូខេឥឡូវនេះសុំហក់ទៅមុខមួយចាត់ down របស់111បុកទៅលើ Hellcurt Hellcurt បានត្រឹមតែកិច្ចទេបាទអត់ហ៊ាន solo ជាមួយមួយស្មើជាមួយនឹង111ទេអូខេឥឡូវវាផ្លេចថា Vital នឹងជុំវិញខ្លួនវាទៅពួននឹងគុំប្រៃកន្លែងនេះសំណាងល្អវាអាចកិច្ចផុតក៏ប៉ុន្តែឱកាសនៃការឈ្នះអាចទៀតមែនទេឥឡូវឃើញ friend កូននៅក្នុងប៉មដាក់ផ្ដាច់តែម្ដងបាទចូលមក Forza ជា Mech Hero មែនក៏ប៉ុន្តែ Damage ឈឺមែនទែន Hero Tank អាចសម្លាប់បានឥឡូវសូមពួនមួយសិនឈាមយើងនៅពេញ Hero នេះមានអារម្មណ៍ថាវាដូចឡើងឈាមរហូតតែម្ដងយ៉ាយ៉ាចង្វាយ Solo ជាមួយមួយស្មើជាមួយនឹង Mech អឺងាប់បោះវាវិញតិចងាប់ហឺអ៊ីបានស៊ីវិញងាប់បោះ Hellcurt អីណាអាចង្រៃចាំស៊ីពេហ្មងហ្នឹងអូខេហោះមួយអានេះដូចជាសัตว์មៀមច្រើនជាងទីតុយមៀមហ្នឹងមិនសូវស្គាល់ហើយដាក់ alti មួយម៉ែ2 3ជើងបោះជូenchanting witch សិកេគេប្រែតែមិនគេប្រែថា enchanting ហ្នឹងមនោរម witch ហ្នឹងមេធ្មប់មេធ្មប់មនោរមអត់ត្រូវស្ដាប់ទៅរឿងឆ្កងឆ្កងអត់ដឹងថាគេប្រែថាយ៉ាងម៉េចទេ
ចឹងអធិស្ឋានផងគេប្រែថាយ៉ាងម៉េចអាចខមមិនម្នាក់មួយនៅខាងក្រោមចូលមកហើយឃើញបុកមករោខ្ញុំដេរិចតែម្ដងកិច្ចរួចអត់ទេកិច្ចរួចទៅអស់ចាកន្លែងនេះយើងអស់ skill ទៀតជារូមហ្វសាតើតើគេចូលក្បែររឿងប្របាក់បន្តិចអូខេមកមើលដាមេករបស់វា2 3អាចຕົកបានពូមែនតើគាត់ទៅអាចទម្លាក់ឈាមនេះថែងបានគាត់ទៅសាហាវមែនតើហ្វសាកន្លែងនេះហេលខឺតបានតែចូលដបងតើវាដកថយគឺអាកាសយើងឲ្យវាយបោកវិញអូខេស៊ីបានហ្វ្រេនកូមួយទៀតមីយ៉ាមីយ៉ានៅខាងក្រោមខ្ញុំគប់ skill ទី2ទៅមុនខុសតើអាលទីខុសឥឡូវវាចូលទៅក្នុងប៉មបាត់ហើយចូលទៅក្បែរគប់ម្ដងទៀត skill ទី2ខុសទៀតកៀងទៀតអូខេហ្វូសាលេងលើកទី5មិនតអន់ទេបាទស៊ីបាន10 kill ហើយគឺច្រើនជាងគេតែងាប់ត្រឹម3ទេអូខេកន្លែងនេះ damage ខ្ពស់មែនទែនបាទ fighter បូកជាមួយនឹង mag damage កប់ម៉ែមួយឈាមបោះ belleric ធ្លាក់ឈាមវាស្រក់ដូចទឹកជាង friend go គប់ខុសទៀតអូខេផាយជាត្រូវទិញ forza លេងរហូតហើយនេះមានតែច្រឡំមាន hero នេះហ៎ហួរទិញដូចជាទិញរួចហើយ unstoppable លើ friend go មួយទៀតកប់កប់កប់អញ្ចឹងអធិស្ឋានផងបើសិនជាអ្នកដែលគាត់នៅរ៉េងទាបទៅពេលគេតម្លាក់ season អាចនឹងរ៉េងខ្លះគឺអត់បាន skin ទេបាទអញ្ចឹងអានេះរបស់ខ្ញុំ Grand Master នៅក្នុង Advance អញ្ចឹងនៅក្នុង server ធម្មតាខ្ញុំមិនដឹងថារ៉េងប្រមាណអាចនឹងបាន skin មួយនេះទេចឹងវាគិតតាមរ៉េងដែរកន្លែងនេះ shut down នឹងលឿនបោះ Hellcurt ចូលមកនិយាយវាយទៅវាយមកខ្ញុំស្លាប់បានគេមួយហើយ Alucard ស៊ីបាន Hellcurt វិញចឹង Hellcurt វាស្លាប់ខ្ញុំហើយនិយាយរួមស្លាប់គ្នាទៅវិញទៅមកអូខេកន្លែងនេះសូមវាយថយវាយថយតែហ៊ាននឹងផ្ដុំក្បាលគ្នាដឹងថាត្រូវ LT របស់ខ្ញុំស្រកឈាមដូចទឹកកន្លែងនេះអូខេដាក់ skill ទី2មុន LT បុកចូលមកយ៉ាយ damage ខ្ពស់មែនទេយ៉ាងរត់ទៅណាពីក្បាលជូជូជូតើបោះ kill ខ្ញុំ head slam មួយទៅលើ Hellcurt ឥឡូវនៅសល់តែមីយ៉ាម្នាក់ឯងអូខេឥឡូវនាទីកាន់តាគីហើយឥឡូវសូមវាយផ្ដាច់ទៅលើប៉មនេះមួយសិនមីយ៉ាអាចគ្មានឱកាសតុបទេបាទអូខេ2បុក1 shut shut down មកខ្ញុំវិញអូខេឥឡូវខ្ញុំស៊ីបាន6 10 kill សម្រាប់ game ទី5អូខេនាទី13ឥឡូវយើងឈ្នះហើយបាទអញ្ចឹងគឺអរគុណសម្រាប់ការទស្សនាវីដេអូនេះកុំភ្លេចជួយចុច Subscribe ម្នាក់មួយរួចហើយចុចលើរូបកណ្ដឹងប៊ូមខ្ទេចអូខេឥឡូវមើល item ដែលយើងទិញដូចជាបានត្រឹមតែ3ទេអត់ទាន់បាន4ទេបាន4កប់ហ្មងដែរមើលកប់1 2 3អូខេ3 item គឺ damage ឈឺមែនទែនសម្រាប់ Forza បូកជាមួយនឹង skin ថ្មីផងដែរ